ន់ហ្នឹងជាង5 6 10ម៉ឺនបងប្អូនហើយដាក់លក់ត្រឹមតែ120,000ទេចរចាបានបងប្អូនណាបាទផ្ទះនេះគឺប្លង់រឹងបងប្អូនបាទអញ្ចឹងសាច់ដី22បាទគុណនឹង28បងប្អូនណាបាទហើយមានផ្ទះ2ខ្នងផងដែរបាទមានកញ្ចុះមួយសម្រាប់អង្គុយលេងបាទនេះបងប្អូនផ្ទះ2ខ្នងក្នុងមួយខ្នង6ម៉ែត្រគុណនឹង8ម៉ែត្របងប្អូនបាទនេះបងប្អូនមើលជាក់ស្ដែងណាបងប្អូនណាបាទនេះបាទល្អបងប្អូនបាទទីតាំងផ្ទះល្អដីធំបងប្អូនណាបាទបងប្អូនរស់នៅគ្នាច្រើនគឺល្អមែនតើបងប្អូនចាប់អារម្មណ៍ទីតាំងដីនេះផ្ទះនេះបងប្អូនអាចតាក់ទងមកខ្ញុំមកបាទតាមលេខទូរស័ព្ទដែលមានជា Telegram បងប្អូនណាបាទលក់បន្ទាន់មែនតើឲ្យបងប្អូនធានាក្រោមហាងឆេងជូនបងប្អូនបាទដីនៅខាងផ្សារតាពាំងព្រាយផ្លូវ130គឺដីថ្លៃថ្លៃបងប្អូនណាបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍កុំភ្លេចតាក់ទងមកបាទតាមលេខទូរស័ព្ទខ្ញុំនេះបាទធានាតម្លៃជូនបងប្អូនបាទនៅភូមិបឹងបាទសង្កាត់ពញាពុនបាទខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទហាងឆេងបច្ចៈជាង5 6ដល់10ម៉ឺនហាងឆេងពិតប្រាកដរាល់ថ្ងៃហ្នឹងបាទដាក់លក់120,000នេះចរចាបានទៀតបងប្អូនហើយប្លង់រឹងទៀតបងប្អូនបាទធានាតម្លៃជូនបាទសូមអរគុណបាទបងប្អូនបាទសូមគោរពលាបាទ។